ចូលឆ្នាំនៅកូរ៉េមនុស្សច្រើនណាស់បងប្អូនអើយនេះមួយមនុស្សហើយអូណាន់ណែមតន្តាប់ហើយមានកូនកូរ៉េមកលេងចូលឆ្នាំដែរមើលគេប៉ាតម្សៅលំពេញហ្នឹងនេះហើយពីរអ្នកកូនកូរ៉េកូនខ្មែរលក់ម្សៅពេញហ្នឹងហើយសួរថាអើយនៅប្រទេសគេមិនលេងម្សៅអញ្ចឹងធ្វើម៉េចបងប្អូនហើយនៅខ្មែរលេងបាននៅកូរ៉េក៏គេឲ្យលេងដែរមិនធ្វើទេគេមិនហាមឃាត់ណាហើយកម្មវិធីចូលឆ្នាំនេះនៅអានសានតំបន់អានសានបងប្អូនមើលមនុស្សអូមើលកូនកូរ៉េចូលសើចហើយនេះមើលមនុស្សពីមើលពីមុខឆាកទៅពីមុខឆាកទៅមនុស្សច្រើនណាស់បាសលើខ្សឹបខ្សឹបបាសអត់សូវលើទេបាសបាសទូចមួយណែមើលមនុស្សហើយបងប្អូនទស្សនាកុំភ្លេចជួយ share ចែកម្នាក់នេះមួយផងនេះយើងចុះមកពីយកមកដំបូងយើងចុះដើរពីយកមកទៅណាទៅណីនៅកូរ៉េងាយស្រួលមធ្យោបាយធ្វើដំណើរមានច្រើនរបៀបមកនេះខ្ញុំជិះចុះពីយកមកដើរហើយមើលផ្លូវស្រុកគេម៉ែអើយផ្លូវធំណាស់ហើយមកបងប្អូនខ្មែរយើងមកជួយរួមច្រើនច្រើនណាស់ហើយមកផ្លូវធំទលាយមកនៅផ្លូវរថភ្លើងលើកាសផ្លូវស្លាស់ល្វឹងមកតំបន់នេះគឺតំបន់មិនសូវពីប្រជុំជនប៉ុន្មាននេះដាច់ស្រយាលដែរទេតែមើលផ្លូវហើយមើលអាផាត់ធឺពោះពោះសលឹមនឹងមកមកនឹងមកពីតំបន់ណាខ្លះទេមកចូលរួមកម្មវិធីចូលឆ្នាំនឹងមនុស្សច្រើនមែនទែនហ្មងនេះខាងនេះផងខាងនោះផងជ្រៀតគ្នាហ្មងណាហើយបងប្អូនដែលទស្សនាវីដេអូកុំភ្លេចជួយ share អ្នកដែលបានឃើញវីដេអូនេះទៅចូលរួមកម្មវិធីថ្ងៃមុននឹងកុំភ្លេចជួយ share ម្នាក់មួយផងឥឡូវមកដល់កម្មវិធីយើងមានការសម្ដែងរបាំត្រុដិដែរបងប្អូនត្រុដិនេះភាគច្រើនគឺគេលេងកំឡុងពេលចូលឆ្នាំហ្នឹងហើយហើយដើម្បីកាត់ផ្ដាច់ឆ្នាំចាស់ចូលឆ្នាំថ្មីសេរីសួស្តីឆ្នាំថ្មីអញ្ចឹងណាណែមនុស្សផ្ទះដៃដល់ម៉ោងរំនេះអឺប៉ាតកូនកូរ៉េពេញហ្នឹងកូនកូរ៉េមើលមករំគេដែរមកលេងគេដែរប្រុសប្រុសប៉ាតម្សៅពេញហ្នឹងហើយប៉ាតគេដែរតើប៉ាតគេគេប៉ាតវិញនឹងសោះខ្លួនណែអូអត់តែខ្ញុំទេខ្ញុំល្អខ្ញុំឈរមើលហ្មងរេតឲ្យខ្លួនឯង10លើ10ឈរមើលគេប៉ាតម្សៅអូណែប៉ាតពេញហ្នឹងកុំថាប្រុសថាស្រីតែចុងក្រោយខ្ញុំលឹកទូរបស់គេដែរគេប៉ាត់ឡើងសមោះមោះមុខនឹងដូចឆ្មាអោណែមកមនុស្សទៅក្រោយមើលទៅក្រោយលងណែនហ្មងតសើហ្មងទៅដល់ណាធ្វើកម្មវិធីដល់ណាក៏មនុស្សដែរហើយសួរថានៅកូរ៉េឃើញតែកម្មវិធីរហូតចឹងហើយធ្វើការសល់លុយដែរអធិស្ឋានបងប្អូនហើយកម្មវិធីនេះគេធ្វើតាមតំបន់ទេគេមិនមែនធ្វើរាល់ថ្ងៃទេភាគច្រើនគឺគេធ្វើថ្ងៃសៅរ៍ថ្ងៃអាទិត្យតំបន់នេះធ្វើថ្ងៃនេះទៅអាទិត្យក្រោយតំបន់នេះធ្វើថ្ងៃនោះចឹងណាយើងធ្វើមិនមែនធ្វើរាល់តែថ្ងៃណាពួកអីថ្ងៃសៅរ៍ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រធ្វើការអ្នកខ្លះធ្វើការមួយអាទិត្យទុំអាទិត្យអត់បានឈប់ផងភាគច្រើនឧស្សាហកម្មអីអូភាគច្រើនកសិកម្មកសិកម្មកម្របានឈប់ឯងបានឈប់ភាគច្រើនគឺឧស្សាហកម្មដូច្នេះហើយទំនេរពីការងារយើងមកមើលគេមើលឯងអញ្ចឹងណាបងប្អូននៅតែបន្ទប់នៅផ្ទះពេក stress ណាស់បើមិនបានចេញមើលគេទេណាមួយកាត់បន្ថយការនឹកផ្ទះផងយើងនឹកចូលឆ្នាំសង្វេគពេលចូលឆ្នាំអីមើលតែគេនៅខ្មែរសប្បាយលាន់ឯងនៅកូរ៉េនេះបើមិនចេញបានដើរលេងទេគឺនៅផ្ទះនឹកទៅផ្ទះហ្នឹងដល់ម្លោះហើយដើរលេងខ្លះទៅកុំឲ្យនៅតែបន្ទប់ពេកតិចទៀតនឹងដល់ម៉ោងរំលើមនុស្សមកបដាបដានេះបងប្អូនហើយមួយស្តង់លក់អីវ៉ាន់ច្រើនណាស់លក់អីវ៉ាន់ស្អីក៏មានដែរចង្រិតទឹកដូងពងអីពងទាកូននិយាយរួមដូចនៅខ្មែរហ្នឹងអីក៏មានដែរកដោបអីអូមិនខ្វះហ្មងរបស់យកមកពីខ្មែរបងប្អូនតែលក់ថ្លៃតសើនេះខ្មែរយើងគ្មានអ្នកណាកោជាងខ្មែរយើងទេលក់ថ្លៃថ្លៃណាអូយមួយមនុស្សអូណែនជាមួយអាទិត្យក្រោយដល់នូនសានទៀតនូនសានគឺតែមនុស្សតែមនុស្សច្រើនទៀតនូនសានគឺតំបន់បណ្ដុំកសិកម្មហ្មងហើយនេះបងប្អូនស្គាល់ចែអត់ចែស្រូ TV snooker អ្នកបកកែខាង snooker អូណែអូមនុស្សច្រើនណាស់ហើយអរគុណបងប្អូនសម្រាប់ការទស្សនាវីដេអូកុំភ្លេចជួយ share ចែករំលែកម្នាក់មួយផងជួបគ្នានៅវីដេអូក្រោយៗទៀតបាយបាយជម្រាបលា។